ចេះតវ៉ាទៀតអូតើបងកុំខ្វល់ មកមនុស្សនៅខាងក្រោយ វីដេអូ part 2បានមើលនៅបងប្អូនទាំងគ្នាឥឡូវនេះយើងដល់វីដេអូ part 3ហើយយើងធ្វើដំណើរមកដល់វាលស្រល់នេះគឺដើរតែមួយផ្លេតទេគឺទៅដល់កន្លែងដែលយើងត្រូវបោះតង់ណាហើយមកដល់នេះរៀងអូសជើងដែរបងប្អូនទាំងអស់គ្នាដោយសារតែរៀងហត់ដែរអញ្ចឹងណាហើយខ្ញុំមិនដឹងថាណាគេដូចខ្ញុំខ្លះហើយទាំងអស់គ្នាខ្ញុំច្រឡំរហូតថាកន្លែងដែលបោះតង់ហ្នឹងក្នុងផ្សារកាពិតខ្ញុំទៅលើកមុនម្ដងនេះខ្ញុំដឹងហើយថាកន្លែងហ្នឹងគេហៅខ្នងសំពៅខ្នងផ្សារខ្នងផ្សារដែលយើងចង់ទៅហ្នឹងដល់តែព្រឹកទាំងអស់គ្នាបានយើងឡើងទៅប្រហែលជា2 3ម៉ោងទៀតហ៎បានទៅដល់កពូល ហើយកន្លែងដែលយើងបោះតង់នេះគឺខ្នងសំពៅខ្នងស្រូវអត់សូវខុសពីលើកទី1ទេបងប្អូនទាំងអស់គ្នាអើយកាយខ្ញុំទៅលើកទី1នឹងប៉ះព្យុះហើយទៅដល់នឹងគឺអាលឹមផងចុះអាប់ខ្លាំងផងតែលើកនេះអត់ទេទៅដល់នឹងគ្រាន់អាលឹមតិចតិចឯងគ្រាន់តែអាប់ខ្លាំងណាប៉ុន្តែវាគ្រាន់ជាងលើកមុនហើយនេះសាច់ដើរទៅបន្ទប់ទឹកឯងបងប្អូនទាំងអស់គ្នានិយាយថាពីអូយទេសភាពកប់ហ្មងចង់ឲ្យថាអូយស្អាតខ្លាំងខ្លាំងមែនទែនហ្មងហើយឃើញខ្ញុំដើរតែឯងនេះមិនមែនគ្នាខ្ញុំបាត់ទៅណាដោយសារទៅដល់នឹងគាត់សារៈជើងដោយសារតែយើងដើរហត់ដែរ ពេលទៅដល់ហ្នឹងក៏ពិតយើងត្រូវទៅលេងទឹកជ្រោះទឹកអីដែរតែខ្ញុំអត់បានទៅទេទាំងអស់គ្នាដោយសារតែខ្ញុំចង់ថតរូបនៅក្នុងសំពៅនេះលេងអញ្ចឹងណាពីថ្ងៃមុនដែលខ្ញុំទៅនេះខ្ញុំឃើញទេសភាពពណ៌មាសហ្មងឃើញគេថតពេលល្ងាចមើលថ្ងៃលិចអញ្ចឹងណាហើយខ្ញុំសង្ឃឹមថាពេលទៅដល់ហ្នឹងនឹងបានមើលថ្ងៃលិចដែរតែមានណាទាំងអស់គ្នាអើយទៅដល់ហ្នឹងដូចតែវគ្គមួយចឹងតែគ្រាន់ជាងតែមានអីទេសភាពចេះក៏ថតស្អាតដែរទាំងអស់គ្នាថតស្អាតខ្លាំងមែនទែនហ្មងហើយអាប់ហ្នឹងវាយូរយូរវាបាក់ទៅម្ដងទៅយើងឃើញទេសភាពពេញភ្នែកហ្មង ចឹងខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នាគួរតែសាកទៅលេងភ្នំក្នុងផ្សារឲ្យបានម្ដងក្នុងមួយជីវិតដែរខ្ញុំនិយាយមែនថាពេលអ្នកទាំងអស់គ្នាទៅអ្នកអ្នកទាំងអស់គ្នានឹងទទួលបានអារម្មណ៍មួយដែលថាអ្នកទាំងអស់គ្នាអត់ស្ដាយក្រោយទេដែលខំចាយកម្លាំងឡើងទៅដូចគេនិយាយចឹងណា when life hurt ក្នុងផ្សារហៀលហៀលខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាហើយខ្ញុំថតនេះក្នុងសំពៅទេអត់តដល់ក្នុងផ្សារទេប៉ុន្តែក្នុងសំពៅនេះក៏ទេសភាពស្អាតខ្លាំងដែរនិយាយទៅស្អាតខ្លាំងមែនទែនហ្មងនិយាយទៅខ្ញុំ recommend ខ្លាំងខ្លាំងខ្លាំងមែនទែនហ្មងអ្នកដែលគាត់អត់តាន់បានទៅហើយគាត់មានបំណងចង់ទៅណាមិនបាច់ចាំយូរទេជឿខ្ញុំមិនថាអ្នកអ្នកទាំងអស់គ្នានៅកន្លែងណានៅឆ្ងាយកម្រិតណាក៏ដោយរយៈចម្ងាយវាគ្រាន់តែជាលេសសម្រាប់យើងទេចឹងខ្ញុំគិតថាយើងនៅទីណាក៏យើងអាចបានទៅដល់ដែរអញ្ចឹងការខ្ញុំមកវគ្គមួយហ្នឹងគឺមកតែ3នាក់មិត្តភក្តិខ្ញុំទេឥឡូវនេះថែមបងបង2នាក់ទៀតចឹងបាន5នាក់ឯងចឹងសង្ឃឹមថាវគ្គក្រោយនឹងបានមកលេងជុំគ្នាច្រើនចឹងបើអ្នកទាំងអស់គ្នាចង់ទៅ comment នៅខាងក្រោមវីដេអូនេះផងណាខ្លាចមកលើក្រោយយើងបានមកជុំគ្នាអីចឹងណាបើអ្នកទាំងអស់គ្នាស្គាល់ខ្ញុំដឹងហើយខ្ញុំអ្នកនៅតាមខេត្តមិនមែនអ្នកនៅទីក្រុងភ្នំពេញទេអញ្ចឹងពេលដែលយើងទៅម្ដងម្ដងខ្ញុំចំណាយពេលលើសគេនិយាយទៅលុយក៏លើសគេអ្នកដែលនៅភ្នំពេញដែរដល់ពេលអញ្ចឹងខ្ញុំគិតថាវាអាស្រ័យលើយើងបើសិនជាយើងចង់ទៅហើយគ្មានអីដែលយើងធ្វើអត់បានទេអញ្ចឹងពួកគាត់ធ្វើបានយើងក៏ធ្វើបានដូចគ្នាទោះបីយើងនៅឆ្ងាយយើងចាយពេលចាយលុយច្រើនមិនក៏ដោយឲ្យតែយើងចង់ទៅយើងបានទៅដល់កន្លែងដែលយើងចង់ទៅដូចគេដូចឯងអញ្ចឹងហើយអ្នកទាំងគ្នាអើយទូរស័ព្ទ5គ្រឿងសឹងអាលុតថ្មទាំង5ហ្មងយកថតឡើងអស់ចិត្តអស់ចង់ហ្មងអូយខ្ញុំស្ដាយទេសភាពណាស់អស់ថ្មអស់អីអស់ទៅឲ្យតែបានរូបបន្ទាប់ពីនឹងមកយើងក៏ងូតទឹកងូតអីចឹងណាទាំងអស់គ្នាសារយើងនៅក្នុងស្មៅវាលមាស់ដែរបន្ទាប់មកយើងរងចាំឲ្យបងធូកាយហៅទៅញ៉ាំបាយចឹងណាយើងទៅតាមធួចឹងស្រួលណាស់ទាំងអស់គ្នាមិនបាច់ខ្វល់អីទេថតទៅរូបទៅដល់ម៉ោងគេហៅញ៉ាំបាយហើយចំពោះកម្មវិធីពេលយប់គេមានកម្មវិធីផ្សេងផ្សេងដែរតែខ្ញុំអត់បាននៅទេទាំងអស់គ្នាអើយតែញ៉ាំបាយហើយខ្ញុំគេងលក់បាត់ហើយយើងហត់ហត់ខ្លាំងមែនទែនគ្រាន់តែដាក់ក្បាលទៅនៅដេកហ្នឹងគឺដេកលក់បាត់ហើយមកហូបនៅលើភ្នំអត់មានអីទេទាំងអស់គ្នាអើយនេះមានតែមាន់ដុតឆាមាន់មានស៊ុបអីចឹងអូយតំណងខ្លាំងមែនទែនហ្មងវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងឯងចាំជួបគ្នានៅepisode ទី4 bye bye កុំភ្លេច like comment share ផងណាបងប្អូន bye bye.